បាទសួស្តីបងប្អូនអរគ្នាហ្នឹងហើយចូលចិត្តសិក្សាភាសាអង់គ្លេសចឹងមកតាមដាន page របស់ខ្ញុំហ្នឹងហើយមានទាំង page ទាំង YouTube យើងនឹងសិក្សាភាសាអង់គ្លេសបន្តទៀតថ្ងៃនេះគឺយើងចូលដល់មេរៀនទី5យើងដល់ lesson 5ចឹងមេរៀនទី5នេះខ្ញុំនឹងបង្រៀនបងប្អូនអំពីការប្រើប្រាស់ពាក្យ let go នេះតើ let go នឹងមានន័យយ៉ាងម៉េចហើយគេប្រើយ៉ាងម៉េចចឹងតាមនៅបងប្អូនអ្នកដែលចេះមកហើយគឺពាក្យ let នេះមានន័យថាអនុញ្ញាតណា let ចឹងពាក្យថា go នេះមានន័យថាទៅចឹង let go ទាំងមូលហ្នឹងគឺ clear ហ្នឹងមានន័យថាម៉េចបាទ number 1អត្ថន័យទី1របស់វាគឺ to stop thinking about or being angry about the past or something that happened in the past ចឹងមានន័យថាគេឲ្យបញ្ឈប់ការគិតនៅអ្វីគ្រប់យ៉ាងដែលកើតឡើងក្នុងអតីតកាលឬក៏កំហឹងគំនុំគុំគួននៅក្នុងចិត្តយើងនៅក្នុងអតីតកាលដែលវាជាប់បៀមមករហូតហ្នឹងឬក៏រឿងរ៉ាវអីក៏ដោយឲ្យតែកើតឡើងនៅក្នុងអតីតកាលដូចជាប្រវត្តិឈឺចាប់ប្រវត្តិអីធ្លាប់លំបាកវេទនាធ្វើឲ្យយើងរងគ្រោះបែបណាមួយហ្នឹងអញ្ចឹងអ្វីដែលវាបៀមទុកក្នុងចិត្តយើងនៅក្នុងអតីតកាលអញ្ចឹងគេឲ្យយើងបំភ្លេចចោលអញ្ចឹងដើម្បីដឹងថាតើភាសាអង់គ្លេសគេប្រើមិនបំភ្លេចចោលរឿងទាំងអស់ហ្នឹងគឺ let go ណាគឺ let go អញ្ចឹងភាសាអង់គ្លេសគឺមានន័យគឺ let go ហ្នឹងឯងសម្រាប់ប្រើក្តោបទៅលើន័យទាំងអស់ហ្នឹង example ខ្ញុំឧទាហរណ៍មួយ I understand that it's hard to let go of what has happened to you but you got to drop it and move forward បាទខ្ញុំបញ្យល់ពាក្យមួយគឺពាក្យ understand នេះមានន័យថាយល់ឃើញទេ hard to នេះមានន័យថាលំបាកហ្នឹងហើយដែល let go នេះបងប្អូនយល់ឲ្យមិញណាបំភ្លេចចឹងទៅ of what has happened to you happen នេះកើតឡើងមកថានៅអ្វីដែលបានកើតឡើងចំពោះអ្នកឃើញទេ but you got to drop it ចឹង got to នេះមានន័យថាត្រូវតែ drop ហ្នឹងគឺទម្លាក់វាចោល and move forward move នេះមានន័យថាចលនា forward នេះទៅមុខចឹងន័យថា move forward បន្តដំណើរទៅមុខបាទអញ្ចឹងន័យវាទាំងមូលI understand that it's hard to let go of what has happened to you but you got to drop it and move forward ខ្ញុំយល់ថាអ្វីដែលបានកើតឡើងចំពោះអ្នកហ្នឹងគឺវាលំបាកក្នុងការបំភ្លេចចោលណាឃើញទេ it's hard to let go អញ្ចឹង let go នៅពេលនេះមានថាបំភ្លេចចោលនៅរឿងដែលបានកើតឡើងចំពោះយើងណាឃើញ it's hard to let go វាលំបាកក្នុងការបំភ្លេចចោលណាឃើញទេ but you got to drop it ប៉ុន្តែអ្នកត្រូវតែបំភ្លេចវាចោលឃើញទេអ្នកត្រូវតែបំភ្លេចវាចោល but you got to drop it and move forward ហើយបន្តដំណើរទៅមុខទៀតហើយគេមិនឲ្យយើងនៅបៀមរឿងក្នុងអតីតកាលទាំងអស់ហ្នឹងទេបាទជាងសង្ឃឹមថាបងប្អូនចេះប្រើអាហ្នឹងណាព្រោះយើងបកឲ្យសួរស្ដាប់ថាបំភ្លេចចោលហ្មងបងប្អូនណាបំភ្លេចចោលបាទវាស្មើនឹងពាក្យថា forget ទី2អត្ថន័យវាមានន័យថាពាក្យ let go ដដែលហ្នឹងមានន័យថា to direct a person to release his or her grasp on something វាថាយើងប្រាប់អរណាម្នាក់ឬបញ្ជាទៅនរណាម្នាក់ហ្នឹងឲ្យលែងនៅអ្វីដែលគេកាន់ជាប់ហ្នឹងឃើញទេចឹង grasp នេះមានន័យថាអ្វីយើងក្តាប់ជាប់កាន់ជាប់ណាបាទខ្ញុំឧទាហរណ៍ថា example មួយគេហៅថា let the snake go snake នឹងពស់ហ៎បងប្អូន or it will bite you អត្ថន័យ bite នេះមានន័យថាចឹកអញ្ចឹងមានថាអ្នកឯងទៅប្រឡែងពស់ហ្នឹងទៅបើមិនប្រឡែងទេវានឹងចឹកអ្នកឯងឃើញទេ let the snake go or it will bite you ប្រឡែងពស់ហ្នឹងទៅបើមិនប្រឡែងទេវាចឹកដៃអ្នកឯងលើហើយវាចឹកអ្នកឯងលើហើយឃើញទេបាទទី1ទៀត let go you hurting her វាថាប្រឡែងទៅអ្នកឯងធ្វើឲ្យនាងឈឺចាប់ហើយយើងឧទាហរណ៍ថាយើងកាន់ដៃគាត់អញ្ចឹងហើយយើងកាន់ដៃគាត់ឬចាប់កន្លែងណាមួយអញ្ចឹងទៅស្រេចតែយើងចាប់យើងកាន់ទៅយើងធ្វើឲ្យគេឈឺចាប់ណាធ្វើឲ្យគេឈឺធ្វើឲ្យគេអញ្ចឹងទៅអញ្ចឹងមានអ្នកគេបញ្ជាយើងថាឲ្យ let go ឲ្យប្រឡែងដៃនាងទៅឬប្រឡែងទៅណាអ្នកឯងធ្វើឲ្យគាត់ឈឺចាប់ហើយធ្វើឲ្យនាងឈឺចាប់ហើយអញ្ចឹងនេះគឺជាការបញ្ជាទៅនរណាម្នាក់ដែលកាន់អ្វីមួយយ៉ាងជាប់ក្តាប់អ្វីមួយយ៉ាងជាប់ណាបាទអញ្ចឹងអត្ថន័យទី2របស់វាបាទហើយមួយទៀតពាក្យ let go ដដែលនេះគេចង់បន្ថែមពាក្យថា SB នេះគឺខ្ញុំទៅសេអក្សរកាត់មានន័យថា somebody ឬក៏ someone ណាមានន័យថានរណាម្នាក់អញ្ចឹង let somebody go ឃើញទេអញ្ចឹងពាក្យថា let somebody go នេះមានន័យថាម៉េចបាទអញ្ចឹង let somebody go នេះមានន័យថាទី1 to allow somebody to be free
nhé allowนี่คือ smart នឹងពាក្យ let ហ្នឹងបងប្អូនមេថាអនុញ្ញាតឲ្យហ្នឹងមេថា allow somebody to be free អនុញ្ញាតឲ្យនរណាម្នាក់តំណេ free នេះអញ្ចឹងយើងបកពាក្យវាប៉ុន្តែដល់ពេលយើងបកឲ្យស្រួលស្ដាប់មេថាដោះលែងនរណាម្នាក់ឃើញទេ to allow somebody to be free ដោះលែងនរណាម្នាក់ example ឧទាហរណ៍ let him go he has no guilty ចឹង guilty នេះពាក្យថាមានទោសបងប្អូនមានទោសមានកំហុសចឹង let him go he has no guilty ដោះលែងគាត់ទៅគាត់គ្មានកំហុសទេឃើញទេ he has no guilty ចឹងបងប្អូនហ្នឹងអត់មានកំហុសអង់គ្លេសគេថាម៉េចមានន័យថា no guilty ណាអត់មានកំហុសទេចឹងដោះលែងគាត់ទៅចឹងដោះលែងហ្នឹងគឺ let him go him នៅពេលនេះមានន័យថា somebody ហ្នឹងគឺបុគ្គលណាម្នាក់ឃើញទេចឹង let him go he has no guilty ដោះលែងគាត់ទៅគាត់អត់មានកំហុសអីទេចឹង let ពាក្យ let go នៅពេលនេះមាន let somebody go នៅពេលនេះមានន័យថាដោះលែងបុគ្គលណាមួយដោះលែងនាងដោះលែងគាត់ដោះលែងពួកគេស្រេចយើងដាក់កន្លែងនេះអាចថា let them go យើងមកដោះលែងពួកគេទៅ let her go ដោះលែងនាងទៅណា let my friend go ដោះលែងមិត្តភ័ក្តិរបស់ខ្ញុំទៅអញ្ចឹងទៅឬថា let the suspect go ដោះលែងជនដែលជាប់សង្ស័យហ្នឹងទៅឃើញទេអញ្ចឹងយើងដាក់អីក៏បានដែរកន្លែងហ្នឹងណាយើងជំនួសដោយអីក៏បានដែរជាមនុស្សឲ្យតែជាមនុស្សណាយើងជំនួសអីក៏បានដែរបាទអត្ថន័យទី2នៃពាក្យថា let somebody go នេះមានន័យថា to make somebody have to leave their job ណា to make somebody have to leave their job មានថាត្រូវឲ្យនរណាម្នាក់ឈប់ពីការងារ leave នេះយើងបកប្រែថាចាកចេញបងប្អូនដល់ leave their job នេះមានន័យថាឈប់ពីការងារឃើញទេ leave មានន័យថាត្រូវឲ្យនរណាម្នាក់លាឈប់ពីការងារអញ្ចឹងពាក្យថា let somebody go នេះក៏មានន័យតាក់ទងនឹងការងារគឺមានន័យថាអញ្ចឹងឃើញទេឲ្យនរណាម្នាក់ឈប់ពីការងារបាទ example ឧទាហរណ៍ because of the financial issue ឃើញទេ because of នេះមានថាដោយសារតែ financial issue បញ្ហាហិរញ្ញវត្ថុឃើញទេបញ្ហាហិរញ្ញវត្ថុឬក៏វិបត្តិហិរញ្ញវត្ថុ financial នេះហិរញ្ញវត្ថុ issue នេះវិបត្តិឬបញ្ហាឃើញទេ they planning to let some employees go next month ចឹងពួកគេ plan នេះគឺមានកម្រង let some employee go មានថាបញ្ឈប់បុគ្គលិកមួយចំនួន next month នៅខែក្រោយឃើញទេចឹង because of the financial issue they planning to let some employees go next month ខ្ញុំនិយាយថាដោយសារតែបញ្ហាវិបត្តិហិរញ្ញវត្ថុពួកគេនឹងគឺសំដៅយកក្រុមហ៊ុនហ្នឹងបាទក្រុមហ៊ុនហ្នឹងគេនឹងបញ្ឈប់បុគ្គលិកមួយចំនួននៅខែក្រោយឃើញទេអញ្ចឹងវា let go នៅពេលនេះមានន័យថាតើតើទៅនឹងការងារ let somebody go នេះមានថាបញ្ឈប់ការងារនរណាម្នាក់បាទអញ្ចឹងខ្ញុំជឿថាបងប្អូនអាចយល់ហើយអាចប្រើប្រាស់បានហើយថាតើពាក្យ let go let somebody go នេះមានន័យយ៉ាងម៉េចហើយគេប្រើប្រាស់យ៉ាងម៉េចនៅក្នុងភាសាអង់គ្លេសអញ្ចឹងគឺជាពាក្យដែលយើងគួរតែចេះពីព្រោះគេប្រើរាល់ថ្ងៃយើងឮរាល់ថ្ងៃពាក្យទាំងអស់ហ្នឹងហើយដល់យើងជួបមិត្តភ័ក្តិយើងគាត់ឈឺចុកចាប់អីចឹងទៅនឹងប្រត់ប្រាស់ស្នេហាអីចឹងទៅប្រាប់គាត់ទៅ let go ដោះលែងទៅឃើញទេចឹងពាក្យហ្នឹងបងប្អូនចេះណាហ្នឹងហើយកុំគិតអីណាក្បត់វាចោលទៅអូខេចឹងប៉ុណ្្នឹងចុះហ្នឹងមេរៀនមួយនេះជួបគ្នាប៉ុណ្្នឹងចុះហើយបងប្អូនចង់សិក្សាបន្តទៀតព្យាយាមតាមដានបន្តទៀតទៅខ្ញុំនឹងបង្រៀនដាក់នៅក្នុង page ហ្នឹងណា learning center នេះហើយនឹង YouTube របស់ខ្ញុំបងប្អូនវាយតែឈ្មោះ Chantha Khem ហ្នឹងមកវាចេញហើយបាទអរគុណច្រើន